យើងមិនបាច់ប្រាថ្នាឲ្យសមោលដើរតាមយើងទេតែតែយើងដើរទៅវាមានសមោលហើយហើយទៅធ្វើល្អល្អទៅអាល្អមានរត់ចោលយើងណាប៉ុន្តែយើងជាខ្លាចបុណ្យនឹងភ្លេចយើងមកជាប្រាថ្នាហ្នឹងណាហើយបើបាបហ្នឹងខ្លាចតែបាបនឹកយើងពេកមែនទេរហូតដល់ធ្វើបុណ្យផ្ដាច់កម្មពៀទៀត តើការធ្វើបុណ្យតក្កណានុបទានមានអង្គអ្វីខ្លះតម្រូវឲ្យរៀបចំយ៉ាងដូចម្ដេចតយទានមានអ្វីខ្លះដែលគួរឲ្យហើយពាក្យថាអ៊ីទាំងក្នុងគាថាដែលពោលឧទ្ទិសនឹងសំដៅដល់អ្វីហើយពួកញាតិអាចទទួលរបស់ដូចដែលយើងធ្វើទានឧទ្ទិសជូនឬយ៉ាងណានឹងសំណួរទី1បាទហើយសំណួរទី2ដូច មួយសិនមួយសិន បាទ តនកណានុបទានវាមានអង្គ3ណាមានសីលទានំតេតិឲ្យដល់អ្នកមានសិលហើយរួចឧទ្ទិសបេតានំគឺឧទ្ទិសយើងណាអ្នកធ្វើមានតែ2ឯងហើយអង្គទី3វាអាស្រ័យទៅលើសត្វនឹងវាមានកម្មជាបច្ច័យឲ្យអនុមោទនាបានឬអត់ហើយពាក្យថាអ៊ីទាំងហ្នឹងគឺជាជាពាក្យចង្អុលបង្ហាញនេះនេះហ្នឹងគឺទេយធម៌ទាំងអស់ហ្នឹងដែលយើងដាក់បណ្ណាគឺប៉ុណ្ណឹងអ៊ីទាំងហ្នឹងគឺដូចពាក្យនៅក្នុងបិដកហ្នឹងថាអ៊ីទាំងវោញាតៃហ្នឹងហោតុសុគតាហន្តញាតយោហ្នឹងហើយលោកប្រែបញ្ចូលតាមអត្ថកថាតែម្ដងថាអឺទាននេះទាននេះនេះហ្នឹងគឺសំដៅដល់ទេយធម៌ដែលឲ្យជាទានហ្នឹងដែលយើងឧទ្ទិសឲ្យពពួកញាតិហ្នឹងអនុមោទនាត្រេកអរអញ្ចឹងណាហើយសួរថាមានអីខ្លះអត់កំណត់មានអីឲ្យហ្នឹងឲ្យតែរបស់ដែលយើងប្រើប្រាស់កើតតិចច្រើនតាមកម្លាំងធនធាននិងលទ្ធភាពរបស់យើងអត់មានកំណត់ទេបាទហើយបើយើងប្រគេនព្រះសង្ឃយើងគ្រាន់តែមើលរបស់ណាដែលស្របតាមព្រះវិន័យលោកប្រើកើតអញ្ចឹងណាបាទអីទៀតណា សំណួរទី2ក្នុងនេះគឺអឺពាក្យមួយថាច្រេះកើតពីដែកណាវារមែងស៊ីនៅដែកនោះអំពើបុណ្យនិងបាបវាមិនភ្លេចម្ចាស់អ្នកធ្វើកម្មណានឹងទទួលកម្មនោះជាមិនខានចុះចំពោះព្រះអង្គលិមាកាលនៅជាអហិង្សកុមារដែលកាត់ម្រាមដៃអឺមនុស្សជាច្រើនហើយនៅពេលលោកបានបួសហើយត្រាស់ដឹងជាព្រះអរហន្តតើកម្មនោះនឹងហុចឲ្យឬមួយយ៉ាងណាដែរបាទ យើងត្រូវចែកបញ្ញត្តិនិងបរមត្តឲ្យដាច់ពាក្យថាអយតោមលំសមុទ្ធាយៈតមេវខាតតិច្រេះកើតពីដែកណាវាស៊ីដែកហ្នឹងចង់និយាយទៅដល់បរមត្តធម៌បើតួអកុសលធម៌នេះវាកើតនឹងចិត្តណាវាដុតចិត្តហ្នឹងឧទាហរណ៍ថាគណៈអ៊ីសាវាកើតឡើងចំណែនកើតឡើងសួរថាតួចិត្តហ្នឹងអាកំពុងតែចំណែនហ្នឹងវាសុខអីសុខអីអត់ទេហ្នឹងហើយហើយកំពុងតែក្រោតខឹងនរណាម្នាក់ហ្នឹងតួតោសៈវាកំពុងតែដុតចិត្តឲ្យខឹងនរណាម្នាក់ហ្នឹងសួរថាចិត្តនរណាអ្នកក្តៅហើយបើតួរាគៈតណ្ហានេះវាកើតឧទាហរណ៍ថាយើងចង់បានរបស់ណាមួយខានតែមិនបានប៉ុន្តែវាអត់បានសោះសួរតែពិបាកចិត្តនរណាឃើញទេអានឹងគឺនិយាយទៅដល់សភាវៈដែលកំពុងកើតនឹងតែម្ដងអញ្ចឹងណាបាទហើយចំពោះរឿងអង្គុលិមិលក៏វាមិនប្រះចាករឿងហ្នឹងដែរខណៈដែលគាត់កំពុងតែទៅសម្លាប់មនុស្សសួរតែចិត្តគាត់សក់អីអត់ទេកំពុងតែភ័យខ្លាចខ្លាចអីខ្លាចមិនបានមុនពិសេសរបស់គ្រូទៅនឹងមិនមែនទៅអញសបាយណាស់ទៅសម្លាប់សត្វមិនមែនទេទៅសម្លាប់មនុស្សមិនមែនទេព្រោះកំពុងតែកង់ប្រកួតចង់ឈ្នះគេចង់ជាជើងឯកលេខ1ក្នុងការបាននៅមុនពិសេសពីគ្រូនោះហើយគណៈហ្នឹងមិនមែនសុខស្រួលទេដេកទាំងព្រៃហ្នឹងបើមនុស្សដេកសុខស្រួលមិនទៅដេកទាំងព្រៃខ្លាចគេចាប់ហើយកម្មអង្គុលិមិលនេះអត់មានបាត់ទៅណាទេហើយកម្មវាឲ្យផលតាមដំណាក់កាលគេណាវាមានទិដ្ឋធម្មវេទនីយកម្មឧបបច្ចវេទនីយកម្មនិងអបរាបរិយវេទនីយកម្មកម្មដែលឲ្យជាទិដ្ឋធម្មវេទនីយកម្មអង្គុលិមិលទទួលតាទៅបិណ្ឌបាត់គឺគប់បែកក្បាលលញយហេមានបាត់ទៅណាអហើយបើប៉ុន្តែសំណាងល្អលោកមិនតាន់បានធ្វើកម្មដែលជាកម្មរារាំងកម្មរារាំងដូចជាអនន្តរិយកម្មនិយតមិច្ឆាទិដ្ឋិលោកអត់បានធ្វើអាហ្នឹងបើតន្តិចទៀតស្លាប់ម៉ែហ្នឹងត្រូវហ្នឹងដល់មិនតាន់មានកម្មនឹងរារាំងមានន័យថាបើបុណ្យលោករាប់សែនកាប់មកវាច្រើនណាស់ហ្នឹងហើយដល់ចឹងទៅវាជាបច្ច័យឲ្យលោកសម្រេចមគ្គផល ដល់សម្រេចមគ្គផលហើយអាកម្មហ្នឹងវាមានលក្ខណៈពិសេសវាដើរតួជាឧបឃាតកៈដល់ឧបឃាតកៈវាកាត់ផ្ដាច់អាពូជបដិសន្ធិក្នុងអបាយភូមិហ្នឹងវាអត់មាននរណាជាអ្នកលំអៀងនៅក្នុងដំណើរជីវិតរបស់លោកទេវានៅតែសម្រេចលើកម្មដដែលឃើញទេនៅតែប្រព្រឹត្តទៅតាមកម្មដដែលយើងមិនមែនទៅចាត់ចែងវាទេទេអង្គុលមាលក៏មិនមែនទៅចាត់ចែងខ្លួនឯងដែរហើយមិនមែនប្រពុតអ្នកទៅចាត់ចែងរឿងហ្នឹងទៀតវានៅតែប្រព្រឹត្តទៅតាមកម្មហ្នឹងដដែលបាទអត់មានខុសអីផង បាទសំរួល ប៉ិនចេះខ្ញុំថែមតិចដែលយើងជាឆ្ងល់យើងជាព្រមសម្រាប់គេមកកណោបានសម្រេចធัวបលយោនេះហ្នឹងហើយយើងវាជាព្រមអញ្ចឹងតាកលេសរបស់យើងហ្នឹងបាទហ្នឹងវាសម្រេចទៅតាមហេតុរបស់វាអញ្ចឹងមានតែទៅរៀបចំអាច្បាប់ធម្មជាតិមួយហ្នឹងអញ្ចឹងណាបាទតែកន្លែងហ្នឹងលោកថាដែរបើសិនជាមិនមានឧបនិស្ស័យឲ្យបាននៅអរិយមគ្គហ្នឹងទេអង្គុលមានត្រូវតែទៅនរកហើយហ្នឹងមិនរួចទៅណាទេបាទ បាទចង់ស្នំពលលោកគ្រូជួយបកស្រាយត្រង់ពុទ្ធការកធម៌បារមី30ដែលបារមីសម្បណ្ណាសោភគវិនឧបបារមីហើយនិងបរមត្ថបារមីត្រង់ចំណុច3ហ្នឹងការឲ្យទានដូចគ្នាការឲ្យទានមិនហើយអត្ថន័យវាយ៉ាងម៉េចដែរ បាទបារមីទាំង10គឺមួយមានបារមីធម្មតាឧបបារមីហើយនិងឧបបរមត្ថបារមីបារមីដែលសម្បត្តិខាងក្រៅរារាំងមិនបានមានន័យថាទោះជាសម្បត្តិមានវិញ្ញាណក្តីសម្បត្តិអត់វិញ្ញាណក្តីគ្មានរបស់ណាមួយមករារាំងបតីរបស់លោកមិនឲ្យធ្វើនៅបារមីនោះឯងបារមីកម្រិតហ្នឹងហៅថាបារមីធម្មតាឧទាហរណ៍ថាក្នុងទានមិនមានរបស់ណាមួយដែលលោកឲ្យបង្កើតអាហ្នឹងបារមីដែលរបស់ពុទ្ធណាដែលទន្សំទៅហ្នឹងមិនមានរបស់ណាមួយក្នុងលោកនេះដែលលោកឲ្យមិនកើតអត់មានទេនឹងនិយាយពីរបស់ក្រៅខ្លួនចុះបើនិយាយក្នុងសិលមានន័យថាគ្មានសម្បត្តិក្រៅខ្លួនណាមួយរារាំងលោកមិនឲ្យរក្សាសិលទេគេថាតើខំរក្សាសិលយកផ្ទះអស់ឥឡូវយកទៅអញ្ចឹងកម្រិតចិត្តអញ្ចឹងហ្នឹងអញ្ចឹងឯងបានមិនងាយមានពុទ្ធទេខ្ញុំអីហ្នឹងទៅមិនរួចទេខ្ញុំសារភាពអញ្ចឹងបានខ្ញុំមិនដែលប្រាថ្នាធ្វើពុទ្ធទេដែលលើខ្ញុំប្រាថ្នាធ្វើពុទ្ធទេខ្ញុំនឹងទៅយូរហើយបាក់និយាយអានឹងនេះជិលធ្វើពុទ្ធបានទៅយកមេគាព្រះអង្គមកជួយប្រាប់ប៉ុណ្ណឹងបានហើយតែឲ្យខ្ញុំប្រាថ្នាធ្វើពុទ្ធនេះខ្ញុំត្រូវធ្លាក់នរកច្រើនដងទៀតណាជិលព្រោះដំណើរវិលក្នុងសង្សារវដ្តពពោធិសត្វក៏អាចធ្លាក់នរកដែរណាតែកាន់តែយូរផ្លាត់ណាតែកាន់តែយូរផ្លាត់និយាយពីសច្ចៈបារមីគ្មានសម្បត្តិណាមួយខាងក្រៅនឹងធ្វើឲ្យលោកកុហកកើតណាទោះដើម្បីចំណេញដើម្បីបានឬក៏ត្រូវបាត់បង់យ៉ាងណាក៏ដោយក៏មិនអាចបាត់នៅសច្ចៈបារមីដែរប៉ុន្តែមិនមែនមានន័យថាវាទល់តែរបស់ទាំងអស់នឹងវាត្រូវប្រឈមបានឈ្មោះថាបារមីនឹងកើតទេណាឧទាហរណ៍លោកបដិញ្ញាថាលោកនឹងនិយាយសច្ចៈវាចានឹងជានិច្ចមួយជីវិតបើទោះជាត្រូវអស់ទ្រព្យអស់សម្បត្តិអីទាំងអស់យ៉ាងណាក៏ដោយក៏លោកមិនបោះបង់សច្ចៈវាចាដែរប៉ុន្តែគ្មានពីណាមកបៀតបៀនលោកផងទ្រព្យសម្បត្តិលោកនៅដដែលក៏ឈ្មោះថាលោកសន្សំបារមីដែរព្រោះការតាំងចិត្តរបស់លោកនឹងគឺអញ្ចឹងយល់ទេអញ្ចឹងដល់ទៅឧបបារមីគឺសំដៅដល់ស្អីដែលគៀកនឹងខ្លួនបានដល់អវយវៈមានន័យថាបើនិយាយពីការឲ្យបើនរណាចង់បានសំបីដៃជើងភ្នែកអីអីក៏លោកឲ្យដែរប្រកាសចឹងហ្មងបើណាចង់បានប៉ុន្តែមិនប្រកាសមិនប្រកាសថាឲ្យតែប្រកាសចឹងគេសិតតែយកទេទោះគេមិនយកក៏ឈ្មោះថាលោកបានសន្សំបារមីនឹងដែរពីព្រោះកម្រិតចិត្តលោកនឹងគឺតាំងចិត្តលះចឹងយល់ទេឬថាលោកប្រព្រឹត្តល្អស្អីស្អីរបស់លោកនឹងបើទោះជាគេគំរាមកាត់ដៃកាត់ជើងក៏លោកនៅតែធ្វើដែរតែមិនមែនមានន័យថាឲ្យតែធ្វើចឹងគេកាត់ទេតែបើទោះជាគេមិនកាត់ក៏ឈ្មោះថាលោកបានសន្សំនៅឧបបារមីដែរយល់ទេលោកប្រកាសទៀតថាបារមីទាំង10ហ្នឹងណាមួយក៏ដោយទោះអស់ជីវិតក៏ត្រូវតែធ្វើដែរហ្នឹងហើយគំរាមដល់ជីវិតថាបើនៅតែធ្វើគេសម្លាប់ចោលអីក៏ដោយឬថានរណាសុំជីវិតលោកយកទៅធ្វើអីយកទៅតែឲ្យបោះបង់ផ្លូវរបស់លោកលោកអត់បោះបង់ទេ អាហ្នឹងហៅថាបរមត្ថបារមីអញ្ចឹងណាដូចប៉ុន្តែដូចនិយាយចឹងថាមិនមែនថាប្រកាសអញ្ចឹងឯងគេយកជីវិតលោកនោះទេតែកម្រិតទំហំនៃចិត្តលោកនឹងធំអញ្ចឹងគ្មានអីមកប្រវែបានអញ្ចឹងណាបាទចាប់បានទេចឹងបាទ បាទសុំមួយសំណួរទៀតបាទអឺការរលឹកនៅសតិអនុសតិទាំង10តើឧទាហរណ៍ថាយើងកំពុងតែធ្វើការចឹងហើយវារៀងហត់ដល់ពេលយើងរលឹកនៅសតិទាំង10ហ្នឹងយើងតែងសូត្រតើការរលឹកបែបហ្នឹងវាជាលក្ខណៈត្រឹមត្រូវដែរឬទេបាទ ត្រូវតាមទម្លាប់តែសតិមែនទែនមិនមែននៅលើសូត្រទេរលឹកដល់អីមែនទែនទៅវាកើតទៅជាសទ្ធាជ្រះថ្លាអាសតិដែលយើងធ្លាប់សូត្រតាមគ្នាបានត្រឹមចាំដូចច្រើនវាបានត្រឹមចាំអញ្ចឹងណាឬវាបាននៅចិត្តស្ងប់មួយពេលមួយពេលអញ្ចឹងដែរប៉ុន្តែវត្ថុបំណងនៃការដែលពពុទ្ធឲ្យមានអនុសតិហ្នឹងគឺត្រង់ដែលរលឹកដល់ស្អីដែលមែនទែនទៅវាកើតទៅដល់រហូតដល់ឧបចារសមាធិឧទាហរណ៍ដូចយើងនឹកឃើញពពុទ្ធចឹងវាមិនមែនគ្រាន់នឹកចាំតែពាក្យពុទ្ធានុសតិពុទ្ធានុសតិពុទ្ធានុសតិប៉ុណ្្នឹងទេគឺរលឹកទៅដល់តួស្អីដែលជាតួពពុទ្ធមានគុណមានបញ្ញាគុណករណាគុណបញ្ញាគុណក្នុងន័យថាព្រះអង្គបានលះបង់ស្អីសម្រាប់សត្វលោកនឹងមែននឹកទៅគឺថាយើងហត់អីតិចតួចវាមានស្អីផងពេលដែលយើងពិបាកចិត្តអីតិចតួចឲ្យតែនឹកពពុទ្ធមែនគ្មានពិបាកស្អីតិចទេឲ្យតែនឹកមែនណាមិនមែនពាក្យអីណាពេលហៅថាលើយើងខំនិយាយអីអីចឹងទៅស្រាប់តែគេអត់ស្ដាប់គេជេរគេអីចឹងទៅឲ្យតែនឹកពពុទ្ធភ្លាមស្ងៀមហ្មងចិត្តហ្នឹងវាស្ងៀមហ្មងយើងហ្នឹងវាស្អីប្រហែលប្រាគេជេរជាងយើងផងឃើញទេណែយើងពិបាកតិចតួចយើងស្អីពពុទ្ធអស់ជីវិតព្រះអង្គស្ដាយផងឃើញទេកាលណាដែលនឹកពពុទ្ធហ្នឹងមានកម្លាំងភ្លាមនឹកដល់ការលះបង់របស់ព្រះអង្គណាអញ្ចឹងបានហៅថាពុទ្ធានុសតិមែនតើឧទាហរណ៍នាងទេវតាទេពធីតាមួយនឹងនៅដើមឈើហើយកាលនោះភិក្ខុទៅកាប់ដើមឈើហើយជាលំនៅរបស់ខ្លួនឯងស្រាប់តែអឺនាងខត់ថានឹងជាលំនៅខ្ញុំកុំកាប់ហើយភិក្ខុអត់ស្ដាប់ព្រោះអានឹងដូចព្រះមហាមផងក៏យកកូនយកទៅដាក់មុខបថៅហើយលោកយាទៅឲ្យទប់ជាប់ដាច់ដៃកូនទេវតានាងនឹងយាដៃបំរុងនឹងផ្ទះសម្រាប់ភិក្ខុហ្នឹងណាប៉ុន្តែដោយមានពុទ្ធានុសតិហ្នឹងថាបុគ្គលនេះជាកូនមានបិតានឹកឃើញព្រះសម្មាសម្ពុទ្ធហ្នឹងជាបិតាបើសិនជាអញសម្លាប់បុគ្គលនេះស្មើនឹងអញមិនគោរពព្រះអង្គអាហ្នឹងចាប់ជាពុទ្ធានុសតិមួយឃើញទេឃើញរារាំងអកុសលរបស់យើងហ៎មិនមែនជាការទន្ទិញទេអម្យ៉ាងទៀតនឹកឃើញដល់បារមីដែលព្រះអង្គសន្សំកាលព្រះអង្គកើតជាដំរីឆាត់តន់ហ្នឹងព្រានមកបាញ់ស្លាប់ហើយមកកាត់យកភ្លុកហើយនឹកឃើញថាបើវងដំរីមកតន់ប្រកាសជាវងដំរីសម្លាប់ព្រាមហ្នឹងជួយកាច់ឲ្យទៀតឈឺរហូតដល់ស្លាប់ក៏មិនសម្លាប់អ្នកសម្លាប់ខ្លួនឯងផងហើយជឿអញគឺរឿងប៉ុណ្ណឹងសម្លាប់បុគ្គលហ្នឹងវាមិនសមគួរសោះអានឹងប៉ុណ្ណឹងជាដើមឈ្មោះថាពុទ្ធានុសតិតែកើតឡើងមកអាបាបហ្នឹងវាក្រៀកមកមិនមែនត្រឹមតែមកសบายចិត្តប៉ុណ្ណោះទេចាំបានទេបាទ បាទសំណួរចុងក្រោយមួយទៀតបាទអឺឧទាហរណ៍ថាយើងធ្វើបុណ្យទានចោលការបួងសួងប្រាថ្នាចង់កើតជាអ្វីជាអ្វីហ្នឹងតើការបួងសួងប្រាថ្នាហ្នឹងវាស្ថិតនៅក្នុងលោភៈដែរឬទេបានហើយក្នុងកុសលលោភៈកុសលឬមួយយ៉ាងម៉េចដែរបាទ បាទទល់រៀនរៀនទៅដឹងអាហ្នឹងបាទហើយយើងមិនតាន់រៀនអញ្ចឹងខ្ញុំក៏មិនចង់ថាវាយ៉ាងម៉េចដែរប៉ុន្តែខ្ញុំប្រៀបធៀបឲ្យគិតអញ្ចេះថាពេលយើងធ្វើបាបយើងដែលប្រាថ្នាធ្លាក់នរកឯងអត់ទេយើងទៅធ្វើចោលឧទាហរណ៍ដែលប្រាថ្នាជាប់គុកឯងហើយបើគេចាប់បានវាជាប់ហ្នឹងឯងមានចោលណាដែលប្រាថ្នាជាប់គុកដល់គាត់គិតថាគាត់រត់រួចមិនគាត់ហ៊ានលួចហ្នឹងឯងប៉ុន្តែបើបច្ច័យគ្រប់វាជាប់ឯងជាប់បុណ្យហើយបាបដូចតែគ្នាវាមិនដែលលះបង់បុគ្គលធ្វើដូចគ្នាបងលើកបាបចកੰវវហតោបទាំងថាបាបបុគ្គលណាធ្វើវាតាមបុគ្គលហ្នឹងដូចអាកង់អាទេសវិលតាមជើងគោអញ្ចឹងមិនបាច់ប្រាថ្នាទេវាវិលហើយអដល់បុណ្យអញ្ចឹងដែរតែធ្វើហើយវារមែងទោលតាមបុគ្គលហ្នឹងឆាយាវៈអនុបាយនីមានដូចសមោលទោលតាមប្រានអញ្ចឹងយើងមិនបាច់ប្រាថ្នាឲ្យសមោលដើរតាមយើងទេតែតែយើងដើរទៅវាមានសមោលហើយ ហើយទៅធ្វើល្អល្អទៅអាល្អមានរត់ចោលយើងណាប៉ុន្តែយើងជាខ្លាចបុណ្យនឹងភ្លេចយើងមកជាអាប្រាថ្នាហ្នឹងណាហើយបើបាបហ្នឹងខ្លាចតែបាបនឹកយើងពេកមែនទេរហូតដល់ធ្វើបុណ្យផ្ដាច់កម្មពីទៀតណារៀនតិចទៅយល់ហើយយូរយូរទៅវាខ្ជិលនឹងប្រាថ្នាណាដូចបាបយើងអត់ប្រាថ្នាយ៉ាងណាបុណ្យក៏មិនបាច់ប្រាថ្នាដូចគ្នាណាប៉ិនសួរតែប្រាថ្នាទៅល្មិចទៅមានមិនប្រាថ្នាប្រាថ្នាទៅមានស្អីបាបក៏ចឹងដែរប្រាថ្នាមិនឲ្យធ្លាក់មិនក៏វាធ្លាក់ដែរវាត្រូវធ្លាក់ហើយមិនចឹងដូចអ្នកត្រអនន្តរិយកម្មឥឡូវឧទាហរណ៍ដូចជាប្របាទជាសតោពេលដែលដឹងខ្លួនមកសម្លាប់បៃតាបាត់ហើយអញ្ចឹងលោកអត់ខ្វល់លោកធ្វើតែបុណ្យណាលោកមានបានប្រាថ្នាថាកុំឲ្យលោកទៅនរកអីណាប៉ុន្តែលោកជ្រះថ្លាធ្វើតែបុណ្យនោះកាត់បន្ថយបាបបានខ្លះដែរត្រូវធ្លាក់ទៅអបជ័យអត់ទៅអបជ័យណាទៅលោហៈកម្ភីស្រាលច្រើនណាសួរថាលោកប្រាថ្នាគិចពីអបជ័យទៅអត់ទេលោកបំពេញតែបុណ្យគាត់ថាទៅនរកណាទៅតែធ្វើបុណ្យសិនណាកាលមុនវាខុសមិនដឹងអីអាហ្នឹងវាទៅអញ្ចឹងទៅឃើញស្រួលចិត្តទេនឹង ចាជាបឋមសូមគោរពកៅទាំង3គុណប្រពុតគុណពធគុណប្រសង្ឃហើយជំរាបសួរលោកគ្រូជាគោរពមានបច្ច័យគ្រប់បានជួបលោកគ្រូ2ដងហើយជំរាបសួរលោកគ្រូចាជំរាបសួរលោកគុណអឺខ្ញុំមានសំណួរនៅក្នុងគ្រួសារលោកគ្រូនៅក្នុងគ្រួសារបើសិនជាមានទិដ្ឋិខុសគ្នាតើក្នុងអឺរស់នៅក្នុងព្រះពុទ្ធសាសនាដែលមួយតែមានការកាន់ព្រះសង្ឃល្បីមួយហើយខ្ញុំខាងលោកគ្រូអញ្ចឹងចាតើខ្ញុំគួរធ្វើដូចម្ដេចដើម្បីរស់នៅក្នុងផ្ទះជាមួយគ្នាឲ្យកុំឲ្យមានទិដ្ឋិខុសគ្នាទៀតអញ្ចឹងលោកគ្រូចាហើយសំណួរទី2តើដូចម្ដេចដែលហៅថាអត្តាហើយនិងអនត្តាអឺចុះហេតុអ្វីបានជាមនុស្សគ្រប់គ្នាកើតមកហើយបន្ទោសតែលើកម្មគ្រប់សពបែបយ៉ាងបន្ទោសតែលើកម្មទាំងអស់ចាអរគុណលោកគ្រូបាទទី1រស់នៅក្នុងផ្ទះជាមួយគ្នាសំបីកាន់សាសនាទី1តែទិដ្ឋិផ្សេងគ្នាទិដ្ឋិផ្សេងគ្នាហ្នឹងគឺអឺយល់ផ្សេងគ្នាបាទអញ្ចឹងធ្វើម៉េចដើម្បីរស់បានហ្នឹងគឺយើងកុំទៅនឹងការយល់ខុសរបស់គាត់ចាតែខ្ញុំមកថ្ងៃខ្ញុំផ្ដល់អត្ថភាពឲ្យគាត់ចាដោយសារគាត់ទៅបន់ទៅអីខ្ញុំផ្ដល់អត្ថភាពឲ្យគាត់ទាំងអស់តែសម្រាប់ខ្ញុំមកជួបលោកគ្រូគឺខ្ញុំមកបឋិញបំផុតបាទចាពីព្រោះក្នុងលោកនេះអត់មានអ្នកណាចង់យល់ខុសទេបើសិនបើគេឲ្យជ្រើសរើសថាមួយរបស់ល្អមួយរបស់មិនល្អអញ្ចឹងចម្លើយខ្ញុំគិតថា100ទាំង100គឺប្រកាសជាចង់បានរបស់ល្អទៅទិញរបស់ឧទាហរណ៍ថារបស់មួយធ្វើមានអញ្ញាប័ណ្ណត្រឹមត្រូវចេញពីជប៉ុនអីចឹងណាហើយមួយទៀតខ្លាញ់បន្លំពីប្រទេសផ្សេងហើយគេបន្លំអឺស្លាកយីហោដូចគ្នាហ្នឹងហ្នឹងហើយអញ្ចឹងវាមានរបស់ខ្លែងខ្លាយផងវាមានរបស់ពិតផងហើយបើសួរថាតើយើងចង់បានរបស់ពិតទេចង់ទេចង់ចុះតែគាត់ទៅទិញចំអារបស់ច្រឡំហ្នឹងមកពីគាត់ចង់ច្រឡំឬក៏គាត់ច្រឡំត្មងអត់ចង់តាមពិតមកពីច្រឡំត្មងឯងមិនមែនចង់បានរបស់ច្រឡំទេមិនចង់ច្រឡំទេអញ្ចឹងណាហ្នឹងហើយអញ្ចឹងនៅពេលដែលបុគ្គលណាម្នាក់កំពុងតែតោងយកនៅមេគាណាមួយហ្នឹងគឺប្រកាសជានៅក្នុងចិត្តហ្នឹងគិតថាហ្នឹងច្បាស់ច្បាស់របស់គាត់ដែរចាលោកគ្រូយើងយល់យើងថាយើងច្បាស់ប៉ុន្តែអ្នកកំពុងជឿអីហ្នឹងគាត់គិតថាគាត់ច្បាស់ដែរចាមិនចឹងចាលោកគ្រូដូចអ្នកវែងផ្លូវអញ្ចឹងណាចិត្តទៅអញ្ចឹងទៅប្រកែកគ្នាចានេះគាត់ថាច្បាស់តាមពិតពាក្យថាវង្វេងគឺមានន័យថាកំពុងតែច្បាស់យល់លោកគ្រូយល់ហើយពាក្យថាច្រឡំហ្នឹងក៏មានន័យថាច្បាស់ដែរបានច្រឡំហ្នឹងគឺច្បាស់ចំអាច្រឡំច្បាស់ចំអាកន្លែងមិនពិតហ្នឹងពិតចាដូច្នេះយើងជាអ្នកសិក្សាគឺទល់តែជាអ្នកត្រូវបើកចិត្តទលំទលាយជាងចាលោកគ្រូខ្ញុំរងថ្ងៃខ្ញុំបើកចិត្តណាដោយសារគាត់ធ្វើអីខ្ញុំស្របតាមគាត់ទាំងអស់ដោយសារគាត់ជាម្ដាយជាម្ដាយមីង ចឹង បាទបាទ ចាខ្ញុំត្រូវទទួល ពីព្រោះយើង តាមគាត់ យើងមើលឲ្យឃើញផុតពីសត្វពីបុគ្គលទៅឃើញត្រឹមតែជាទិដ្ឋិ ចា ឃើញត្រឹមតែជាមិច្ឆាទិដ្ឋិដែលកើតឡើងអញ្ចឹងបានយើងសិក្សាបរមត្តធម៌ហើយយើងនៅចាំបាច់សិក្សាពីប្រវត្តិអរិយបុគ្គលថាតើលោករស់នៅជាមួយនឹងអ្នកដែលមានទិដ្ឋិខុសគ្នានឹងរបៀបម៉េច ចាលោកគ្រូខ្ញុំ ហ្នឹងហើយ ធ្លាប់ស្ដាប់លោកគ្រូនិយាយអំពីមនីព្រាមហើយនឹងប្រពន្ធគាត់ជាសោតា បាទ ចាកន្លែងហ្នឹងព្រោះហើយ បាទ ខ្ញុំបានស្ដាប់កន្លែងហ្នឹងមកខ្ញុំយកមកសិក្សាចំពោះខ្លួនឯង បាទអរ ខ្ញុំយកមកសិក្សាចំពោះខ្លួនឯងថាការរស់នៅរបស់ខ្ញុំមិនបាក់ប្រៀបដូចជាគាត់អញ្ចឹងរាល់ថ្ងៃ បាទ ចាអញ្ចឹងខ្ញុំសុខចិត្តឲ្យគាត់ធ្វើអីតាមទិដ្ឋិរបស់គាត់ខ្ញុំស្របទៅតាមគាត់ទាំងអស់ បាទ ចាខ្ញុំអត់ហ៊ានមានញ៉ាស់មួយគាត់ហើយខ្ញុំសុខចិត្តខ្លួនឯងខុសខុសទាំងអស់ បាទ ចា មែនតើទៅនៅពេលដែលយើងយល់មែនទែនហើយដើម្បីរស់ឲ្យស្រួលកុំឲ្យមានទម្រង់យើងណាកុំឲ្យមានទម្រង់ ចាលោកគ្រូ មែនទែនសំបីតែប្រកាសថាខ្ញុំជាអ្នកកាន់សិលខ្ញុំជាអ្នកស្ដាប់ហ្នឹងក៏មិនបាច់ប្រកាសឲ្យគាត់ឮដែរ ខ្ញុំអត់ដែល ពីព្រោះ ប្រកាស ត្រូវចម្រើនអាខាងក្នុងមែនទេ ចាខ្ញុំអត់ដែលប្រកាសឲ្យលោកគ្រូ បាទ តែខ្ញុំលួចល្បិចពីលោកគ្រូវិញទិញកុំប៉ះមួយហើយ បាទ ពេលធ្វើការអញ្ចឹងពេលធ្វើផ្អែមធ្វើអីអញ្ចឹងខ្ញុំបើកឲ្យរៀងលឺលឺឲ្យគាត់ស្ដាប់ បាទ ចាអញ្ចឹងគាត់នៅក្នុងរង្វង់ផ្ទះហ្នឹងខ្ញុំបើកឲ្យគាត់ស្ដាប់អញ្ចឹងតែគាត់ពេលខ្លះគាត់លួចស្ដាប់ដែរ បាទ ចា ប៉ិនមើលផងតែយូរយ៉ាយអត់គាត់ធុញ ចាពេលណាគាត់ធុញខ្ញុំបិទ បាទ ព្រោះអីខ្ញុំបានសិក្សាបន្ ព្រោះ ទាប់ពីលោកគ្រូ ព្រោះ តិចដែរ ជាធម្មតាពេលដែលយើងយល់ដំបងដំបងយើងចង់ចង់តែកែអ្នកទាំងអស់គ្នាហ្នឹងឲ្យយល់ដូចយើងដែរ ចាលោកគ្រូ នឹងកុំតន់អាចង់ចឹងពេក ចា ហ្នឹងហើយទូនមានអាចិត្តនេះឲ្យស្រួលសិន ចា ចឹងណា បងឯងទូមាន បាទ ចិត្តខ្លួនឯង បាទ ចា ហ្នឹងហើយពីព្រោះសូម្បីតែព្រះសម្មាសម្ពុទ្ធហ្នឹងក៏ប្រោសបានតែអ្នកមានឧបនិស្ស័យដែរ ចា ចឹងយល់មែនតើយល់កុំឲ្យតឹងម្នាក់ ចា មានមនុស្សច្រើនណាស់ដែលយល់ម្នាក់ឯងហើយជុំវិញអត់យល់តឹងអឹស អឺ ហ្នឹងហើយអាហ្នឹងឈ្មោះថាយល់បានតែត្រឹមពាក្យដែលយើងស្ដាប់ទៅចឹងប៉ុន្តែតែអាជីវិតមែនតើហ្នឹងយើងអត់យល់ទេតឹងផ្អឹសហ្នឹងអាហ្នឹងអត់យល់ទេ ចាដំបងតឹងលោកគ្រូតែដល់ពេល បាទ បានរៀនអភិធម្មនៅពេលលោភៈ12ហ្នឹងដល់ពេលបានរៀនហ្នឹងទៅតម្លាក់ចិត្តខ្លួនឯងរាល់ថ្ងៃដែលកើតទុកឯង បាទ ចា សាធុ ចា សាធុហើយមួយទៀតស្អីគេចឹង អត្តានិងអនត្តា ហ្នឹងហើយអត្តា កន្លែងហ្នឹង ហើយអត់ច្បាស់ហើយចង់និយាយថាអ្នកដែលកើតមកពីការភាពអីចឹងទៅចេះតែបន្ទោសទៅលើកម្មគ្រប់សពបែបយ៉ាងទាំងអស់ បាទ ចា អឺមែនទែនយើងមិនអាចនិយាយថាបន្ទោសទៅលើកម្មទេយើងយល់ហេតុផលអាហ្នឹងបានស្រួលចិត្ត ចាលោកគ្រូ តែបន្ទោសមានន័យថាមិនព្រមមែនទេស្អីក៏ដោយបើយើងបន្ទោសមានន័យថាមិនព្រមប៉ុន្តែបើព្រមឈប់បន្ទោស ចាលោកគ្រូ មិនចឹង ចាលោកគ្រូ ហ្នឹងហើយមែនទែនឧទាហរណ៍ថាកើតមកពីការភាពបើទោះជាយើងមិនគិតថាកម្មក៏ដោយចុះឧទាហរណ៍ថាកើតមកវាអត់ដៃអត់ជើងទៅហើយទោះយើងមិនបន្ទោសកម្មក៏វាតែប៉ុណ្្នឹងដែរ ចាលោកគ្រូ ណែអញ្ចឹងព្រះបរមគ្រូដែលព្រះអង្គសម្ដែងនឹងព្រះអង្គមិនមែននិយាយតែពីកម្មរហូតទេមានពេលខ្លះព្រះអង្គអត់មាននិយាយពាក្យកម្មសូម្បីតែមួយម៉ាត់ទេមកឃើញសមុទ្រអញ្ចឹងព្រះអង្គនិយាយពីលំអសមុទ្រអីអីចឹងទៅមនុស្សស្ដាប់ទៅកើតបញ្ញាពេលហ្នឹង ចាលោកគ្រូចាយល់ ហ្នឹងហើយនិយាយរួមធម៌ហ្នឹងអត់ងាប់កាឡាទេ ចា ហ្នឹងហើយស្អីក៏បានដែរអាចជាឧទាហរណ៍បានទាំងអស់ប្រយោជន៍ដើម្បីឲ្យកើតបញ្ញា ចាលោកគ្រូចា តួយ៉ាងដូចថាឥឡូវកើតមកគាត់កបត់ជើងនឹងពីរហើយ ចា សួរថាទៅបន្ទោសព្រះឬក៏បន្ទោសកម្មនឹងវាដោះមកវិញឯងពាក្យបន្ទោសមិនព្រះហ្នឹងមិនក៏អញ្ញាញ៉ៃមិនឲ្យខ្ញុំកបត់ជើង ចា ព្រមមួយព្រះទេបន្ទោសហ្នឹងអត់ អត់ព្រម បន្ទោសកម្មសួរទៅយល់កម្មទេអត់ទេ អត់យល់ មិនយល់ទេ ចា ប៉ុន្តែរឿងដែលត្រូវដោះស្រាយថាឥឡូវវាអត់ជើងទៅហើយរឿងដែលល្អត្រូវដោះស្រាយតទៅមុខរបៀបម៉េចគឺត្រូវមើលកូននឹងថាតើបង្រៀនកូនឲ្យរៀនរស់ជាមួយនឹងអាអត់ជើងនឹងយ៉ាងម៉េច ចាលោកគ្រូចា មែនទេអញ្ចឹងបានគេឆ្នៃជាធម្មតាមនុស្សបើកឡានទៅមានជើងផងមានដៃផងអញ្ចឹងដើម្បីឲ្យមនុស្សអត់ជើងនឹងបើកឡានបានដែរគេត្រូវឆ្នៃធ្វើម៉េចអញ្ចឹងឆ្នៃអាឡានបើកដោយដៃដាក់លេខដាក់ហ្វ្រាំងដាក់អីនឹងដៃទាំងអស់ ចាលោកគ្រូ នឹងឯងជាវិធីដោះស្រាយដែលប្រពុតជួយមនុស្សជួយចឹងអត់បន្ទោសស្អីដែលហួសវិស័យដែលយើងគិតទេ ចាចាលោកគ្រូ ចឹងណា ចាលោកគ្រូ ងាយងាយហ៎ ងាយលោកគ្រូ ងាយ ចា មិនយើងនិយាយពីកម្មហ្នឹងសើយល់ទេមិនយើងនិយាយពីកម្មសើព្រមទេ ចាតែខ្ញុំ អត់ដល់ពេលនិយាយថាកម្មអីទេខ្ញុំអាហ្នឹងមិនមែនយល់កម្មទេឲ្យតែបន្ទោសហ្នឹងចិត្តហ្នឹងអត់ស្រួលហើយ ចា ចា មែនទេ ចាមែនលោកគ្រូ នងចឹងហើយ អរគុណលោកគ្រូ អាសាធុ។